អាពុកម៉ែបងប្អូនតាកូម៉ាបាទទៅតែទិញបានមកថ្មីមកគ្រឿងទៀតហើយពុកម៉ែបងប្អូនអើយបាទឡានសនុំតែម្ដងបងប្អូនណាបាទឡានសនុំឥឡូវនឹងកំពុងតែបាទរៀបចំផាត់ម្សៅផាត់ក្រែមបងប្អូនអើយឡានយល់ទិញពីអ្នកជិះមកឡានថ្មីហ្មងបងប្អូនណាបាទប្រភេទឆ្នាំ02ពណ៌ទឹកប្រាក់បាទឡានលេងហើយស្អាតម៉ាស៊ីនស្ងាត់ឡានម្ចាស់អ្នកប្រើផ្ទាល់បងប្អូនបាទទៅតែទិញបានទេបាទឥឡូវនឹងបាទរៀបចំផាត់ម្សៅក្រែមហើយហើយបងប្អូនណាបាទចឹងអំពុំមីងបងបងដែលជាប្រិមិត្តបាទស្វែងរកឡានយកទៅជិះដឹកទំនិញឬក៏បាទវ៉ាន់ផ្សេងៗបាទសម្រាប់រដូវកាលបាទយើងទៅធ្វើចកាចូលចកាអីស្រួលណាបងប្អូនបាទដឹកទំនិញដឹកអ្វីវ៉ាន់ផ្សេងៗឬក៏ពុកម៉ែបងប្អូនចង់ទិញប្រើប្រាស់ជាលក្ខណៈគ្រួសារណាបាទទៅណាមកណាបានគ្នាច្រើនបងប្អូននេះបងប្អូនមកមើលជាមួយនឹងផ្លាក់លេខចង្គៀងគុជណាបាទចង្គៀងគុជលេងហើយស្អាតបងប្អូនណាបាទចង្គៀងគុជបាទទឹកថ្នាំមីងឡាននៅសិនច្រើនបាទទឹកថ្នាំនៅសិនច្រើនណាបាទឡានមានឯកសារគ្រប់ពុកម៉ែបងប្អូនណាបាទប្រភេទឡាន2កាប់បាទផ្នែកត្រង់ខាងក្រោយស្អាតមែនតើអំពុំមីងហើយបាទឆ្នាំ02ណាបងប្អូនណាបាទឆ្នាំ02បាទហើយមកមើលយ៉ាន់ឯងបងប្អូនមកមើលយ៉ាន់បាទយ៉ាន់ស្អាតបាទទឹកថ្នាំយ៉ាន់នេះនៅស្អាតណាបាទអត់ទាន់មានខូចខាតទេបងប្អូនណាបាទយ៉ាន់ស្អាតបាទឯកសារវិញមានគ្រប់ពុកម៉ែបងប្អូនណាបាទនេះឯកសារមានគ្រប់ពុនផ្លូវឈៀកមញ៉ែតពុននាំចូលបាទប្រភេទឡានគ្រឿងក្នុងឯខ្ចីបងប្អូនណាបាទមកមើលគ្រឿងក្នុងថ្មីតែម្ដងបងប្អូនបាទគ្រឿងក្នុងថ្មីតែម្ដងបាទអញ្ចឹងអំពុំមីងបងបងដែរជាប្រិមិត្តដែរបាទកំពុងស្វែងរកឡានយកទៅជិះយកទៅប្រើណាបាទអាចមកមើលបានបងប្អូនបាទភ្លីសាច់ដែកបាទក្លុកលៀតតែមិនទេបងប្អូនណាបាទតែមនៅទាំងអស់បាទហើយមកខាងក្នុងក៏ដូចគ្នាបងប្អូនបាទសាច់តាប់ឡូអីគឺនៅស្អាតស្អាតមែនតើបាទសាច់តាប់ឡូណាពងចកោតបាទពងផ្នែកខាងស្ដាំនេះនៅស្អាតបាទម៉ាស៊ីនត្រជាក់ត្រជាក់មែនបងប្អូនបាទសំខាន់គឺម៉ាស៊ីនត្រជាក់ M បងប្អូនបាទគ្រឿងជាប់គ្រឿងក្នុងក្លងក្លៀតបាទមញេសិនហើយដៃលេខអូតូណាបងប្អូនណាបាទប្រភេទលេខអូតូបាទគ្រឿងក្នុងនិយាយថាម៉ាក់ខ្ចីបងប្អូនអើយបាទគ្រឿងក្នុងម៉ាក់ខ្ចីបាទសំពុកស្អាតបងប្អូនសំពុកមើលអញ្ចឹងអំពុំមីងណាបាទអំពុំមីងបងបងដែរបាទស្វែងរកឡានយកទៅដឹកទំនិញវ៉ៃវ៉ាន់ចង់បានឡានស្អាតឡានសនុំណាបងប្អូនណាអាចមកមើលបានបងប្អូននេះបាទនេះហើយកូតកញ្ចក់ឯនៅទាំងអស់បងប្អូនណាកូតកញ្ចក់នៅមកជុំបងប្អូនអើយបាទអញ្ចឹងឡានសនុំតែម្ដងបងប្អូនណាបាទកូតកញ្ចក់វិញនៅមកជុំបងប្អូនណាកូតកញ្ចក់បាទអញ្ចឹងអំពុំមីងបងបងដែរឃើញណាបងប្អូនមកមុនបានមុនបាទបងប្អូនបាទឡានថ្មីបងប្អូនអើយបាទឡានថ្មីមែនតើណាបាទមកមុនបានមុនណាបាទប្រភេទឡានសនុំតែម្ដងបាទបាទនេះបើក្លុកកលៀតសាច់ដែកខ្ចីមែនតើណាអំពុំមីងអើយបាទសាច់ដែកបាទនេះមើលតាមតាគៀភ្លីកៅសិនណាបងប្អូនណាបាទភ្លីកៅទឹកថ្នាំសិននៅទាំងអស់បាទកលៀតអីខ្ចីណាកៅសិននៅណាបាទកៅសិនបាទគ្រឿងក្នុងស្អាតណាតលាយណាបាទគ្រឿងក្នុងតលាយមែនតើបាទពុកបាយបងប្អូនបាទចង់បានឡានយកទៅជិះលក្ខណៈគ្រួសារបាទទៅណាមកណាបានគ្នាច្រើនណាបាទសម្រាប់អ្នកពលឡានបាទអាចអង្គុយខាងក្នុងបានបាទអ្នកពលឡានហើយមិនអ្នកអត់ពលឡានធំក្រោយហ៎បងប្អូនបាទអ្នកអត់ពលឡានធំក្រោយបាទនេះបងប្អូននេះបាទមើលគ្រឿងក្នុងហ្នឹងបងប្អូនបាទថ្មីមែនតើណាបងប្អូនណាបាទគ្រឿងក្នុងគ្រឿងជាប់បាទក្លុកលៀតពងចកោតបាទម៉ាស៊ីនត្រជាក់វិញត្រជាក់ល្ងាបងប្អូនបាទម៉ាស៊ីនត្រជាក់ប្រភេទតាកូម៉ានេះបងប្អូនបងប្អូនអើយម៉ាស៊ីនត្រជាក់ខ្លាំងណាស់បងប្អូនណាបាទម៉ាស៊ីនត្រជាក់ខ្លាំងមែនតើប្រភេទលេខអូតូបងប្អូនណាបាទប្រភេទលេខអូតូបាទបងប្អូនមកឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបងប្អូនណាបាទមកខាងក្រោយបាទបាទបងប្អូននេះមកមើលតួសាក់ស៊ីស្អាតណាស់បងប្អូនបាទមកមើលជាមួយនឹងយ៉ាន់បាទយ៉ាន់ផ្នែកខាងក្រោយហើយមកមើលជាមួយនឹងតួសាក់ស៊ីបងប្អូនណា
បាទទួសាក់ស៊ីនៅខ្ចីបងប្អូនអើយបាទទួសាក់ស៊ីស្អាតមែនតើបងប្អូនបាទទួសាក់ស៊ីស្អាតមែនតើបងប្អូនណាសាច់កាបេននេះនៅស៊ីនទាំងអស់បងប្អូនបាទបាទបងប្អូននេះអានេះខ្ញុំមកបង្ហាញផ្នែកធុងបាទជាប់ធុងឲ្យស្អាតបាទជាប់ធុងនេះគឺចង់និយាយថាសាច់កាឡានៅក្រើមតែម្ដងណាបងប្អូនណាបាទតែមលេងឲ្យមកស្អាតណាបាទតែមលេងឲ្យមកស្អាតបាទនេះមើលសាច់ធុងបងប្អូនអើយស្អាតតាបាទអញ្ចឹងអ៊ំពុំមីងណាបាទអ៊ំពុំមីងដែលចង់បានឡានស្អាតឡានសំណុំប្រភេទម៉ាស៊ីនស្ងាត់បាទម៉ាស៊ីនត្រជាក់ត្រជាក់គ្រឿងជាប់ស្អាតបាទលក់មានការធានាឡានអត់កាត់តឡានមានឯកសារគ្រប់បងប្អូនណាបាទមកមើលបានបងប្អូនអើយបាទឡើងមកមើលបានណាថ្មីមែនតើបងប្អូនណាបាទបាទពុកម៉ែបងប្អូនឲ្យតែមមកជុំលេងឲ្យមកស្អាតពុកម៉ែបងប្អូនតែមបាទតែមលេងឲ្យមកស្អាតបងប្អូនបាទអញ្ចឹងអ៊ំពុំមីងណាអ៊ំពុំមីងសាសម័យគិតមើលមើលថាបើសិនជាមានតាកូម៉ាមកគ្រឿងនេះណាបាទប្របេតាកូម៉ាមកគ្រឿងនេះបើសិនជាមានដំណើរកំសាន្តដើរលេងបាទជួបជុំលក្ខណៈគ្រួសារទៅណាមកណាបានគ្នាច្រើនណាបងប្អូនសាសម័យឃើញហីបងប្អូនបាទឲ្យតលាយណាបងប្អូនបាទតលាយមែនតើបាទសម្រាប់អ្នកពលឡានអង្គុយគូតក្រោយអ្នកអត់ពូឡានអង្គុយក្នុងកាប៊ីនអែមែនតើម៉ាស៊ីនតិចតិចបាទចង់ដើរលេងដើរកំសាន្តវិញដាក់អាវ៉ាន់ដើរលេងហ្នឹងមកពេញចិត្តបងប្អូនបាទមកពេញចិត្តបាទហើយតម្លៃសមរម្យបងប្អូនណាបាទតម្លៃសមរម្យបាទហើយពិសេសជាមួយនឹងការលក់មានការធានាលើឡានអត់កាត់តបាទធានាលើឡានដែលមានឯកសារគ្រប់ជូនបងប្អូនណាបាទពិសេសជាមួយនឹងការធានាលើម៉ាស៊ីនប្រអប់លេខបាទជូនអ៊ំពុំមីងបាទមកខែទៀតបងប្អូនណាបាទធានាម៉ាស៊ីនប្រអប់លេខទៀតអញ្ចឹងអ៊ំពុំមីងទិញបានឡានក្នុងតម្លៃធូរហើយជាមួយនឹងការលក់មានការធានាជូនទៀតបងប្អូនណាបាទអញ្ចឹងកុំបងអង្គយុបាទសម្រាប់ពុកម៉ែបងប្អូនណែចង់បានឡានយកទៅប្រើប្រាស់ណាកុំភ្លេចណាអាចមកមើលបានណាបាទអាចមកមើលបានបាទធានាឡានស្អាតឡានសំណុំបាទឡានអ្នកប្រើផ្ទាល់បាទទើបទៅទិញបានបងប្អូនណាបាទទើបទៅទិញបានបាទអញ្ចឹងពុកម៉ែបងប្អូនបាទអ៊ំពុំមីងកុំភ្លេចណាសែមួយបាទដើម្បីចែករំលែកទាំងអស់គ្នាតែម្ដងបាទសូមអរគុណបាទ